សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹងក្តារការពីប្រកបរបស់យើងនេះគឺជាកម្មវិធីមួយដែលនាំចាប់អារម្មណ៍ច្រើនជាងគេនៅក្នុងឆានែលរបស់ខ្ញុំដែលខ្ញុំតែងតែធ្វើវាជារៀងរាល់ព្រឹកជារៀងរាល់ម៉ោង7ព្រឹកសម្រាប់ស្វាគមន៍នៅអាហារពេលព្រឹកបងប្អូនទាំងអស់គ្នាដូចជាអ្នកខ្លះដែលគាត់ត្រូវចូលទៅគេងសម្រាប់នឹងដូចគ្នាបាទដូចជាខ្ញុំជាដើមនៅឯសំបីខ្ញុំពេលខ្ញុំថតហើយខ្ញុំអង្គុយមើលបន្លាយឡើងវិញពេលដែលកាត់ហើយខ្ញុំអង្គុយមើលបន្លាយឡើងវិញអ្វីដែលខ្ញុំសួរនរគឺខ្ញុំមកផ្លិចគឺស្មាននឹងនរកំពុងមកធ្វើអីពេលដែលមើលវីដេអូខ្ញុំនឹងបានពិសារអាហារពេលព្រឹកហើយឬនៅបានជួយកម្មប្រាប់ខ្ញុំខាងក្រុមនោះផងព្រោះមុនខ្ញុំចូលគេងតតវីដេអូខ្ញុំចេញចឹងមកខ្ញុំចូលដេកស្មាននេះគឺសម្រាប់ខ្ញុំគឺម៉ោង4ជាងខ្ញុំអង្គុយធ្វើវីដេអូជូនអ្នកទាំងអស់គ្នានឹងឯងចឹងអ្នកនរប្រតិចង់ដឹងថាថ្ងៃហ្នឹងខ្ញុំមានអ្វីខ្លះសម្រាប់បង្ហាញជូនអ្នកទាំងអស់គ្នាតោះតាមដានមកខ្ញុំទាំងអស់គ្នាអញ្ចឹងកាលពីថ្ងៃច័ន្ទកន្លងទៅហ្នឹងអ្នកនរធ្លាប់បានស្គាល់ពីស្រោតដែរគាត់គឺជា streamer ម្នាក់ដែលល្បីល្បាញនៅទូទាំងពិភពលោកហើយមានអ្នកទស្សនាគាត់ច្រើនមែនទែនមិនថាខ្ញុំឬមើលក៏អ្នកដែលគាត់កំពុងតែទស្សនានៅវីដេអូមួយនៅមួយចំនួនផងដែរដែលអាចនិយាយបានថាគាត់គឺជា player មួយដែលមានជំនាញក្នុងការលេងទៅលើប្រភេទពួក FPS game ដូចជា PUBG ក៏ដូចជា CSGO និង game ផ្សេងៗជាដើមហើយកាលពីថ្ងៃច័ន្ទកន្លងទៅហ្នឹងបាទចូលរួមសោកស្ដាយមែនទែនគាត់ជួបនៅបាត់ប្រាក់ហានមួយគឺគ្រោះថ្នាក់ចរាចរណ៍ដែលធ្វើដៃរបស់គាត់គឺរងរបួសយ៉ាងធ្ងន់គួរសមដែរហើយបើយោងទៅតាមការបញ្ជាក់ពី Just Nine សម្រាប់មិត្តភ័ក្តិរបស់គាត់ផ្ទាល់ហើយបានស្គាល់ Just Nine ខ្លះហីបាទបាទដឹងថាគាត់បាននិយាយលើ stream សម្រាប់ Twitch របស់គាត់គឺថាស្រោតគឺគាត់មានបញ្ហារបួសធ្ងន់បន្តិចព្រោះពេលហ្នឹងគឺគាត់ជិះម៉ូតូរបៀបកូនទីហ្នឹងឯងគឺអត់មានការប៉ះសង្កេតដែលធ្វើឲ្យគាត់លោតចេញពីម៉ូតូហ្នឹងមកហើយត្រូវឲ្យគាត់យកដៃគាត់ទៅហងហើយខ្ញុំក៏ដឹងពីហេតុការណ៍ច្បាស់លាស់ដែរបាទគាត់ដឹងថាដៃគាត់ពេលនេះគឺហងរបួសធ្ងន់មែនទែននៅកែងដៃឆ្វេងគឺអាចនឹងប៉ះពាល់ដល់ឆ្អឹងទៀតព្រោះបើតាមយោងតាមការគាត់ប្រាប់ហ្នឹងគ្រូពេទ្យកំពុងព្យាយាមព្យាបាលក៏ដូចជាពិនិត្យទៅលើឆ្អឹងហ្នឹងអាចនឹងមានការបាក់បែកខ្លះបាទឬមកប្រេសស្រាំអីចឹងគេអត់បានប៉ិនិតច្បាស់លាស់ព្រោះអលក្ខណៈពេលនេះគឺគាត់កំពុងតែស្នាក់នៅក្នុងមន្ទីរពេទ្យដើម្បីរងចាំការព្យាបាលទើបអាចត្រឡប់មកស្រីបានធម្មតាវិញចំណាមិញយើងនឹងរងចាំតាមដាននៅព័ត៌មានដើម្បីអាប់ដេតបឋមជូនដល់អននៅពេលក្រោយទៀតហើយតាមរយៈមិត្តស្រីរបស់គាត់ក៏ដូចជាតាមរយៈមិត្តភ័ក្ដិរបស់គាត់យ៉ាងណាមិញខ្ញុំដែលជា fan មកគាត់ផ្ទាល់មានទោះបីគាត់បានដឹងបាននឹងតែយេគឺតែចង់ឲ្យដល់របស់ខ្លួនគឺអត់ចង់មានបញ្ហាគ្រឿងកាត់ឡើងឯងឆាប់បានត្រឡប់មកស្រីមដើម្បីជួយពួកយើងទស្សនាវិញដងស្រាប់ហើយអ្នកដែលគាត់លេងហ្គេមគេរកជាអ្នកដែលគាត់កំពុងធ្វើការជាមួយនឹងកុំព្យូទ័រគឺខ្លាចជាងនេះគឺដៃហ្មងតែមានបញ្ហាគឺទួលបន្តិចទួលក្តីដល់គឺសឹងស្រត់តែផ្នែកមែនបាទខ្ញុំយល់អារម្មណ៍មួយនឹងច្បាស់ព្រោះខ្លួនឯងធ្លាប់ជួបដែរ Digital Cambodia Digital Cambodia Digital CambodiaDigital Cambodia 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 Yay! មានប្រិមត្តយើងមួយចំនួនគឺគាត់បានដឹងពីពីពណ៌បច្ចេកវិទ្យាមួយដែលជាពណ៌បច្ចេកវិទ្យាថ្នាក់ជាតិរបស់ Pot សម្រាប់ឆ្នាំ2019ហើយថមផុតទៀតហើយកម្មវិធីនេះចាប់ដើមនៅថ្ងៃទី15ដល់ថ្ងៃទី17ក្នុងខែមីនាខាងមុខនឹងឯងបាទអញ្ចឹងពីពណ៌បច្ចេកវិទ្យានេះគឺនឹងប្រារព្ធឡើងនៅទីតាំងសម្រាប់ប្រកបពេញផ្ទាល់ក្នុងនោះផងដែរសម្រាប់ថ្ងៃទី17វិញយើងនឹងមានការចូលរួមពី Content Creator យើងជាច្រើនដែលដូចជា YouTuber យើងនឹងគឺចូលរួមច្រើនមែនទែនហើយដឹកនាំដោយពីជួយផ្ទាល់ក៏ដូចជាខ្ញុំក៏មានវត្តមាននៅទីនោះដែរអញ្ចឹងសម្រាប់ព័ត៌មានផ្សេងខ្ញុំអាចធ្វើការតាមដានជាមួយនឹងទំព័រ Facebook Page របស់ Digital Cambodia ហើយមែនខ្ញុំប្រាប់អ្នកអំពីព័ត៌មានតាក់ទងជាមួយ Digital Cambodia សម្រាប់ពីព័ត៌មានថ្នាក់ជាតិហ្នឹងមែនដើម្បីជួបពួកខ្ញុំឬមកក៏សំណេះសម្ងាត់ពីពួកខ្ញុំអីមានតាំង speaker ជាច្រើនទៀតដែលពួកគាត់ចូលរួមនៅក្នុងកម្មវិធីមួយហ្នឹងអញ្ចឹងខ្ញុំប្រាប់ថាអ្នកអំឲ្យធ្វើការតាមដានព្រោះកម្មវិធីហ្នឹងគឺចាប់ដើមដល់3ថ្ងៃ15 16 17ដែលធ្វើឡើងនៅកម្ពុជាផ្ទាល់អញ្ចឹងយើងចង់ដឹងពី content ពីម៉ោងពីអីបន្ថែមគឺយើងអាចធ្វើការតាមបានតាមរយៈ Facebook page របស់ Digital Cambodia បានខ្ញុំអាចដាក់ link នៅខាងក្រោម description នឹងឲ្យបានបាទហើយកម្មវិធីគឺវាពិសេសមែនទែនមានប្រយោជន៍មែនទែនសម្រាប់អ្នកដែលគាត់ចូលចិត្តបច្ចេកវិទ្យាអញ្ចឹងណាបើដូចជាស្វែងយល់បានការច្រើនពី YouTuber យើងផ្សេងៗអញ្ចឹងយើងរងចាំជួបពួកគាត់ទាំងអស់គ្នានឹងឯនោះចំណែកអាចជា fan របស់គាត់អាចតាមដានបានបាទតើអ្នកប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ iOS ដូចជា iPhone ឬមួយក៏ iPad យើងគួរតែ jailbreak អត់នាពេលបច្ចុប្បន្នហ្នឹង
ហើយអ្វីដែលគឺជាការ share break និយាយទៅមកដល់ពេលនេះគឺឆ្នាំ2019នេះខ្ញុំជឿជាក់ថាអ្នកដែលគាត់ប្រើប្រាស់ជាមួយនឹង iPhone ឬក៏ដូចជា iPad គឺគាត់ចេះដឹងហើយថាអីជាអីទៅដែលជា share break យើងហៅថា share break សម្រាប់ថ្ងៃហ្នឹងបាទហើយវាក៏នៅតែពេញនិយមសម្រាប់មនុស្សមួយចំនួនទីគ្នាគ្រាន់ថាវាមិនសូវជាច្រើនដូចមុនអញ្ចឹងណាហើយនៅចុងវីដេអូនេះសម្រាប់ព័ត៌មានថ្ងៃនេះគឺខ្ញុំប្រមូលសើបានច្រើនទេដូច្នេះហើយនៅចុងក្រោយនេះគឺខ្ញុំនឹងលើកយកវិធានបទមួយដែលជាចំណេះដឹងនៅក្នុងការចែកជូនបងប្អូនរបស់យើងនៅសប្តាហ៍ថ្ងៃកំពុងប្រើប្រាស់ជាមួយនឹងប្រព័ន្ធបដបត្តិការ IS អ្នកដែលគាត់ដឹងហើយគឺថាប្រព័ន្ធបដបត្តិការ IS គឺជាប្រព័ន្ធបដបត្តិការមួយមានសុវត្ថិភាពកម្រិតខ្លាំងដែលអាចទុកចិត្តបានហើយយើងជឿជាក់វាបានតែវាក៏តឹងរឹងដែរវាមិនអាចឲ្យយើងធ្វើការតម្លើងនៅកម្មវិធីដែលគ្មានប្រភពច្បាស់លាស់បានឡើយក្រៅពី App Store និងការកែឆ្នៃទៅលើមុខងារផ្សេងៗដែលមាននៅលើប្រព័ន្ធបដបត្តិការមួយនេះតែបើអ្នកចង់បានលុះត្រាតែយើងធ្វើការ share break ជាមុនសិនឈប់ៗសួរថា share break ជាអ្វី share break គឺជាការរំដោះប្រព័ន្ធបដបត្តិការ IS ឲ្យចេញពីការគុំឃាំងនិងការគ្រប់គ្រងរបស់ក្រុមហ៊ុន Apple ផ្ទាល់ដើម្បីឧបករណ៍របស់យើងនឹងគឺមានសេរីភាពនៅក្នុងការកែឆ្នៃតាមអ្វីដែលយើងចង់បានវាអត់ខុសពីមនុស្សម្នាក់ឯងដែលរួចខ្លួនពីការគ្រប់គ្រងរបស់ពុកម្ដាយអញ្ចឹងការណាដែលក្មេងនោះគឺរួចចេញពីការគ្រប់គ្រងរបស់ពុកម្ដាយយើងក្មេងនោះគឺនឹងទទួលបានសេរីភាពប៉ុន្តែផ្លេចថាវាក៏អាចប្រឈមមុខជាមួយនឹងការគំរាមកំហែងពីមនុស្សនៅជុំវិញខ្លួននៃគ្នាឬមួយក៏មានបញ្ហាសង្គមដែលកើតឡើងដែលយើងអាចមើលទុកមុនព្រោះវាមានអ្នកគេការពារវាទៀតទេអញ្ចឹងការចែករំលែកញ៉ាំអស់នឹងទទួលបាននៅគុណសម្បត្តិជាច្រើនដូចជាការដំឡើងកម្មវិធីដែលឥតគិតថ្លៃការកែឆ្នៃ style តាមដែលខ្លួនចង់បានការកែឆ្នៃទៅលើ game ដើម្បីយកទៅលើឈ្នះនឹងការដំឡើងនៅអ្វីដែលយើងធ្លាប់តែមានការហាមឃាត់ពី Apple តែបច្ចុប្បន្ននេះការចែករំលែកវាអត់សូវពេញនិយមទៀតទេសម្រាប់មនុស្សទូទៅហើយបើខ្ញុំនិយាយចឹងដោយសារតែការប្រើប្រាស់បច្ចុប្បន្នរបស់មនុស្សគ្រប់គ្នាគឺវាខុសពីមុនពលគឺ smartphone នាពេលបច្ចុប្បន្ននឹងគឺវាមានប្រកបនៅមុខងារដែលមានប្រយោជន៍ជាច្រើនសម្រាប់ផ្ទាល់ខ្លួនរបស់យើងដូចជាការសម្រាប់អ្នកធ្វើការសម្រាប់អ្នករកស៊ីសម្រាប់អ្នករៀនដូចជាការទុកដាក់លុយកាក់ជាដើមហើយនឹងឯកសារផ្សេងៗបានយ៉ាងល្អជាហេតុដែលធ្វើឲ្យការចែករំលែកមានការធ្លាក់ចុះព្រោះការចែករំលែកវានឹងលេចទទួលបានការថែទាំដោយពេញលេញហើយសុវត្ថិភាពទៀតឯងសម្រាប់អ្នកប្រើប្រាស់នៅឧបករណ៍ប្រភេទប្រព័ន្ធបដបត្តិការ IS មួយហ្នឹងពី Apple អញ្ចឹងពីច្រើនអ្នកគាត់មានឯកសារសំខាន់ៗនៅលើទូរស័ព្ទហ្នឹងគឺគាត់សម្រាប់ថាគាត់ចង់ចែករំលែកទៀតទេព្រោះគាត់ពេលដែលចែករំលែកហើយគឺវានឹងលែងមានសុវត្ថិភាពទៀតឯងទោះបីជាការវាយប្រហារតាមទូរស័ព្ទវាសើពេញយំក្តីប៉ុន្តែនេះគឺជាយោបល់មួយសម្រាប់ខ្ញុំការពារមនុស្សទាំងអស់គ្នាអញ្ចឹងអ្វីអ្នកចង់បានគឺយើងចែករំលែកដើម្បីគ្រាន់តែលេង style ដើម្បីគ្រាន់តែធ្វើការកំសាន្តរបស់យើងតែយើងភ្លេចគិតថាទូរស័ព្ទដែលយើងកំពុងទៅប្រើហ្នឹងគឺយើងមានប្រកបដូចជាខ្ញុំលើកឧទាហរណ៍គណនីធនាគាររបស់យើងគឺយើងគ្រប់គ្រងតាមរយៈទូរស័ព្ទឥឡូវលេខទូរស័ព្ទយើងគឺយើងគ្រប់គ្រងតាមរយៈលេខទូរស័ព្ទពីជើដូចជា Facebook របស់យើង Social របស់យើងដែលយើងកំពុងទៅកាន់ជាអ្វីដែលជា private information របស់យើងគេហៅថាព័ត៌មានឯកជនរបស់យើងផ្ទាល់ខ្លួនដែលអាចមានអាចគេប៉ះបានអញ្ចឹងកាលណាបើសិនជាយើង share break ហើយគឺយើងនឹងឡើងមានការគ្រប់គ្រងក៏ដូចជាការថែទាំពីការ update កម្លាំងទម្រង់របស់ Apple ទៀតឯងយើងនឹងអាចមានបញ្ហាហៅថាងាយគេវាយប្រហារអញ្ចឹងណាអញ្ចឹងអ្នកដែលគាត់មុននឹងចង់ធ្វើការ share break គឺគាត់តែច្បាស់សិនប៉ុន្តែបើសិនជាយល់ហាក់អូខេទូរស័ព្ទរបស់យើងអត់សូវជាមានអីដែលសំខាន់សម្រាប់យើងផ្ទាល់ខ្លួនឯងទេអញ្ចឹងយើងអាចធ្វើការ share break បានយើងចង់លេង style យើងចង់ដូរមកដើម្បីកំសាន្តជាមួយនឹង game ក៏ដូចជាកម្មវិធីដែលអត់ក្ថ្លៃអូខេខ្ញុំអត់ខ្វល់ទេ share break ចោះប៉ុន្តែដូចខ្ញុំបានប្រាប់មុនអញ្ចឹងបើសិនជាយើងជាអ្នករកស៊ីយើងជាអ្នកធ្វើការយើងជាសិស្សសាលាមួយដែលយើងមានអ្វីដែលសំខាន់នៅលើទូរស័ព្ទហ្នឹងសម្រាប់រក្សាទុកនៅទិន្នន័យផ្ទាល់ខ្លួនច្រើនអត់គួរណា share break និយាយទៅខ្ញុំជឿជាក់ថាមានបងប្អូនជាច្រើនដែលគាត់បានស្វែងយល់ពីអ្នឹងស្រាប់ខ្ញុំគ្រាន់តែលើកមកបហាបន្ថែមដោយសារតែបច្ចុប្បន្នហ្នឹងគឺការ share break វាពងអ្វីលោកឡាមកទៀតឯងពួកអីក្រុមដែលគាត់សម្រាប់អ្នក research តាក់ទងជាមួយនឹងការវាយវាហាក៏ដូចជាការ share break ទៅលើប្រព័ន្ធបដបត្តិការ IS ចំនួនចុងក្រោយនេះគឺវារៀងឡើងមកវិញឯងអញ្ចឹងគាត់ចង់ share break គាត់អាច share break បានភ្លាមឬមកគាត់អាចរងចាំនៅកំណែសម្ងក្រោយក៏បានដែរហើយអានេះគឺគ្រាន់ជាការកែរំលឹកទៀនរំលឹកដល់អ្នកទាំងអស់គ្នាដែលគាត់អត់ទាន់បាន share break ហើយគាត់កំពុងពិចារណាទៅលើការ share break ហ្នឹងឯណាមួយដោយសារការប្រភេទទៅលើ iPhone គឺកំពុងតែពេញនិយមស្រាប់ហើយខ្ញុំរកដឹកអីមិនឃើញខ្ញុំមានចែកជូននៅចំណេះដឹងសម្រាប់អ្នកទាំងអស់គ្នាអូខេអ្វីខ្ញុំចង់និយាយចែកម្លេះបបិសោតជូនអ្នកទាំងអស់គ្នានៅក្នុងកន្លែងបែបប្រព័ន្ធនេះគឺមានរង្វាន់ថ្ងៃខ្ញុំអរគុណសម្រាប់ការទស្សនាបងប្អូនទាំងអស់គ្នាយើងជួបនេះនៅវីដេអូក្រោយ